بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. هني يوم جود الحديث في روي كمبي تواتر نحن كتاب رياض الصالحين. عن معاذ رضي الله عنه قال: بعثني رسول الله صلى الله عليه وسلم فقال: إنك تأتي قوما من أهل الكتاب، فادعهم إلى شهادة أن لا إله إلا الله وأني رسول الله، فإنهم أطاعوا لذلك فأعلمهم أن الله قد افترض عليهم 5 صلوات في كل يوم وليلة، فإنهم أطاعوا لذلك فأعلمهم أن الله قد افترض عليهم صدقة تؤخذ من أغنيائهم فترد على فقرائهم إلى آخر الحديث، رواه البخاري ومسلم. نقرأ حديث لي نبي صلى الله عليه وسلم من جاب رام جيو بيأ بون تنن رئيون سنبح يام مويت هاي بيجو برام بيل هاي بيأ بون تنن رئيون زكا بيأ بون تنن ركن إسلام. نبي صلى الله عليه وسلم بان برام تنجة نقرأ حديث لي أمبي معاذ رضي الله عنه بان نجيتها بعثني رسول الله صلى الله عليه وسلم فقال قد بان نجيتها رسول الله بان بنجون كنيوم تل برتي يمان فرم حديث سين براتها برتي يمان فهي رسول الله بان من برساح تانجة نيه صحابة من بان براتها تانجة نبي من برساحها إنك تأتي قوما من أهل الكتاب بدنا نأنن جوا كرم موي أمبي أهل الكتاب فدعوهم إلى شهادة أن لا إله إلا الله جو سبساي جو دعوة بوكي جو أو بوكي نام كلمة أشهد أن لا إله إلا الله كلاني نبي صلى الله عليه وسلم بان براب تل معاذ رضي الله عنه دي لوك بان بنجون صحابة مدنان تل دم بان جمان تل برتهنان دم بي دعوة أهل الكتاب. أهل الكتاب كوشي بوك كرم دايل تتوال بان كمبي تورات نن إن كمبي إنجيل بمون ما أهل الكتاب رو قولنا دا رين سو تان كمبي تورات نن كتاب إنجيل نبي براب يان رجنة دم بي آوي معاد ني من كا ريب جام كلو نن بان لأو من كا برم برياد من كا كهاو تا ريب جام كلو نن بي تو دعوة نا تنوخ نينن ព្រោះ أهل الكتاب ពួកគេនោះគឺជាអ្នកចេះដឹងដែរណាចេះដឹងខាងគម្ពីរតោរ៉តចេះដឹងខាងគម្ពីរអ៊ីនជីលដែរអញ្ចឹងមូអាដរ៉ាឌីយ៉ាឡោះអានហ៊ីហ៊ូនេះនប៊ីសាន់បានប្រាប់ឲ្យមានការរៀបចំខ្លួនឲ្យថាទៅឲ្យត្រៀមដើម្បីទៅដាក់វ៉ាក់ពួកហ្នឹងវាខុសគ្នានៅពួកមូស្រីគូនគូហ្វារ៉ូកូរ៉េសពួកគេទាំងអស់គ្នាជាពួកដែរជាហិលមុំខ្លៅណាតែពួកអ៉ាហ្លុលគីតាបនេះជាពួកដែរ ចេះដឹងតាមគម្ពីរតោរ៉ាត់និងគម្ពីរអ៊ីនជីលពីមុនមកអញ្ចឹងនប៊ីប្រាប់សាហាបមិនដឹងហើយមានការត្រៀមទុកជាមុននៅបីតដាក់វ៉ានិងទាំងអស់គ្នាហើយនប៊ីប្រាប់ថាអញ្ចឹងហ្វាដអ៊ូហុំអ៊ីឡាឈាហាដាទីអ៊ីឡាហ៊ីអ៊ុលឡោះចូលអ្នកផ្សព្វផ្សាយប្រាប់ពួកគេដាក់វ៉ាពួកគេឲ្យពួកគេនាំកលីម៉ាឈាហាដវ៉ាអ៊ីឡាហ៊ីអ៊ុលឡោះទៅវ៉ាអានីរ៉ាស៊ូលឡោះហើយប្រាប់គេថាប៉ះណាស់ខ្
ប្រសិនណាបើចង់សម្បាយ៉ាងចង់ពួរចង់ធ្វើអំពើល្អឧទាហរណ៍ទៅចឹងណាតែមិនចូលអ៊ីស្លាមទេមិននាំគេមកទេគឺអល់ឡោះតាឡាមិនទទួលទេបើស្អាមិនតាមចូលអ៊ីស្លាមតើតើចូលសាសនាអ៊ីស្លាមសិនណាំកាលីម៉ាអាស្ហាឌូអល់ឡាអ៊ីឡាហ៍អ៊ីឡាល់ឡោះវ៉អាស្ហាឌូអានណាមូហាម៉ាឌរ៉ាស៊ូលឡោះជាមុនសិនហើយណាប៊ីប្រាប់សោទទៀតហ្វអិនហុមអតាអ៊ូលីដាលិកប្រសិនបើពួកគេអនុវត្តតាមយ៉ាងដូច្នេះមានន័
លយាមិនវលីឡាអ្នកត្រូវប្រាប់ពួកគេថាប៉ុណ្ណាអល់ឡោះតាឡាបានដាក់កាតព្វកិច្ចទៅលើពួកគេឲ្យសលាតឲ្យសម្បាយ៉ាងក្នុងមួយថ្ងៃមួយយប់7មានន័យថាជារៀងរាល់ថ្ងៃអញ្ចឹងពីគុលយាមិនវលីឡាមួយថ្ងៃមួយយប់គឺ5ពេលដែលឲ្យសម្បាយ៉ាងប្រសិនណាបើពួកគេទទួលស្គាល់ថានបីមហាម៉ាត់ជារ៉ូសូលព្រមចូលកាន់សាសនាអ៊ីស្លាមហើយប្រាប់ពួកគេឲ្យសម្បាយ៉ាងមួយថ្ងៃមួយយប់5ពេលយ៉ាង5ពេលយើងដឹងហើយមានហ្វរឌូហ្សូរហ្វរឌូអាសាហ្វរឌូមក្រហ្វរឌូអ៊ីសានហ្វរឌូស្បូហ្វអិនហូមអតាអ៊ូលីដាលិកនបីប្រាប់តទៅទៀត
ប្រសិនបើពួកគេអនុវត្តបានយ៉ាងដូច្នោះមែនមានន័យថាប្រសិនបើពួកគេសម្រាប់យ៉ាងមួយចំណុចបានហើយទទួលយល់ព្រមធ្វើអញ្ចឹងហើយ فعلمهم ان الله قد افترض عليهم صدقه تؤخذ من اغنيائهم فترد على فقرائهم អ្នកត្រូវប្រាប់គេឲ្យដឹងទៀតថាពិតណាស់អល់ឡោះតាឡាបានដាក់កាតព្វកិច្ចឲ្យពួកគេនឹងចេញសដកាមានន័យថាឲ្យចេញហ្សាកាត تؤخذ من اغنيائهم ដោយយកហ្សាកាតនឹងពីអ្នកមាន ប្រគល់ឲ្យអ្នកក្រីក្រក្នុងចំណោមពួកគេមានន័យថាហ្សាកាតនឹងគឺយកពីអ្នកមានប្រគល់ឲ្យអ្នកក្រក្នុងភូមិនឹងក្នុងទីតាំងនឹងក្នុងកន្លែងនឹងហ្វាទូរ៉ាឌូទូខាឌូមីនអូនីយ៉ាអ៊ីហ៊ីមហ្វាទូរ៉ាឌូអាឡាហ្វុករ៉ាអ៊ីហ៊ីមព្រោះអានឹងវាជារុកនអ៊ីស្លាមអ្នកប្រសិនណាបើចូលកាន់សាសនាអ៊ីស្លាមហើយវាមានរុកនសម្បត្តិយ៉ាងវាមានរុកនហ្សាកាតប្រសិនណាបើគ្រប់ចំនួនដែលត្រូវដកហ្សាកាតហ្នឹ
prasan ba puok ke prom tetul yang doch nah amen thua tam chang men thua tam tang oh awai dai mna nang pra prasan na ba chang men fa iya ka ba qara iman ambani nya trou min ka prom prajat kom yo ko robos dai men damlai robos puok ke kom men tha robos na dai trou chei zakat trou yo pi robos thon ko da mun men lo pe ឬមួយក៏មិនមែនអន់ពេកដែរប្រចាំប្រសិនណាបើអ្នកទៅយកហ្សាកាតពីទ្រព្យសម្បត្តិរបស់ពួកគេដែលល្អឥតខ្ចោះនៅពួកគេស្រឡាញ់នោះយកមកជាហ្សាកាតអានឹងវាជាការសល់មួយទៅលើពួកគេហើយចាំបាននប៊ីសាសាមកប្រាប់ហើយនេះណាហ្វៃយាកាបកររ៉ៃមអំបាលីហ៊ីមវត្តកីដាវតលមស្លូមចូលនេះមានការប្រុងប្រយ័ត្នចុះខ្លាចចុះឲ្យការពារចុះឬក៏ឲ្យមានការប្រុងប្រយ័ត្នចុះអំពីការដូអារបស់អ្នកដែលត្រូវគេបំពេញអ្នកដែលត្រូវគេបំពេញនឹងឲ្យពេលណាដែលសុំដូអាទៅជាពួកអល់ឡោះសុបហានាហ៊ូវ៉តាឡានោះអល់ឡោះបានទទួលអញ្ចឹងឲ្យមានការកោតខ្លាចប្រយ័ត្នប្រយែងយ៉ាងមែនទែននៅពេលណាដែលអ្នកដែលត្រូវគេបំពេញអ្នកដែលត្រូវគេសឡំនឹងសុំដូអាពីអល់ឡោះតាឡាឲ្យសុំដូអាពីអល់ឡោះតាឡាឲ្យអ្នកដែលបំពេញនឹងចេះមួយចេះពីរតើអញ្ចឹងត្រូវមានការប្រុងប្រយ័ត្នវត្តកីដាអបតលមស្ឌូមفإنه ليس بينها وبين الله حجاب ចកប៉ុណ្ណាការការសុំឌូអរបស់អ្នកដែលត្រូវគេបំពេញនឹងគឺមិនមានរនាំងខាំងនោះទេមានថានៅពេលណាដែលអ្នកនឹងសុំឌូអពីអល់ឡោះត្រង់ពិតជានឹងទទួលយកការសុំឌូអរបស់អ្នកនឹងហើយចុងនៅពេលណាដែលយើងទៅយកទ្រព្យសម្បត្តិដែលល្អឥតខ្ចោះរបស់គេនោះចេញសកាត់គឺនឹងជាការបំពេញមួយរបស់យើងចំពោះគេហើយអញ្ចឹងប្រសិនណាបើគេម្នាក់ហ្នឹងសុំឌូអពីអល់ឡោះតាឡាឲ្យយើងត្រូវចេះមួយចេះពីរត្រូវបើលើអីអល់ឡោះតាឡានឹងទទួលពីព្រោះនប៊ីសុលសាមបានប្រាប់យ៉ាងដូចនេះអិតតកីដាវតតកីដាអ៊ុតលមស្លូមហ្វិនហូលីសបៃណាហាវបៃណាឡាហ៊ីជាអញ្ចឹងកន្លែងនេះនប៊ីសុលឡឡោះអាឡៃហ៊ីវ៉ាសឡាំលោកបានបញ្ជូនសហាបារបស់គាត់មួយចំនួនដើម្បីទៅដាវ៉ាផ្សព្វផ្សាយហុកអ៊ីស្លាមនៅតំបន់ឆ្ងាយឆ្ងាយហើយរ៉ាស៊ូលឡោះបានប្រាប់អ្នកដែលលោកបានបញ្ជូនទៅនោះឲ្យមានតាការត្រៀមខ្លួនឲ្យមានការកហៅថាប្រុងប្រយ័ត្នខ្លួននៅពេលណាដែលជួបពួកគេនៅពីប្រាប់ឲ្យធ្វើអញ្ចឹងមួយចេះពីរចឹងទៅនៅពេលណាដែលជួបពួកគេណាយ៉ាងអញ្ចឹងយើងនេះណានៅពេលណាដែលយើងចូលកាន់សាសនាអ៊ីស្លាមហើយយើងមានសាសនាអ៊ីស្លាមហើយយើងត្រូវតែគោរពទៅតាមច្បាប់ពីស្តាព្រះអល់ឡោះសុបហានាហ៊ូវ៉តាឡាបានតាមមកនៅក្នុងនេះគឺនៅវិសាមអានរេរ៉ាប្រាប់ពាក់ព័ន្ធទៅនឹងរូបន្តអ៊ីស្លាមមួយចំនួនមានដូចជាទី1នាមកាលីម៉ាសាដាទី2សម្បះយ៉ាងថ្ងៃ25ពេលនិងទី3កាលនេះគឺចេញសកាប៉ុន្តែរ៉ូសូរ៉ូសូឡាមិនបាននិយាយប្រាប់ថាបួឬមួយក៏ធ្វើរពន្ធហាជីទៀតទេមានតែ3ប៉ុណ្ណោះនៅក្នុងកាលនេះប៉ុន្តែកាលផ្សេងមាន5ណាបុនយាអ៊ីស្លាមអាឡា5 شهادتي ان لا اله الا الله واني رسول الله ويقام الصلاة وإيتاء الزكاة وحج البيت وصوم رمضان نحن حديث نبي صلى الله عليه وسلم يقرأ يعني كان أنن គឺ ពាក់ព័ន្ធទៅនឹងរូបន្តអ៊ីស្លាមប៉ុន្តែកន្លែងនេះគឺ نبي صلى الله عليه وسلم បានប្រាប់តែ3ចំណុចប៉ុណ្ណោះអញ្ចឹងសំខាន់នៅពេលណាដែលយើងទទួលស្គាល់ថាទទួលយកថាអ៊ីស្លាមជាសាសនារបស់យើងហើយយើងគោរពទៅតាមច្បាប់អ៊ីស្លាមហើយយើងត្រូវមានការប្រុងប្រយ័ត្នពីការសុំឌូអរបស់អ្នកដែលត្រូវគេបំពេញនឹងអ្នកដែលត្រូវគេសង្កត់ឥឡូវឧទាហរណ៍ថាយើងមិនទៅយករបស់គេទេប៉ុន្តែយើងធ្វើបាបគេវិញយើងវាយគេយើងធ្វើបាបគេយើងបំពេញទៅលើគេយើងបំពេញកិត្តិយសទៅលើគេ
dương tại điều là kia khác là kia mình thợ dương ta tại sao kia nó nghiêm nghiêm dương từ đi còn kia nó dương làm từ đâu kia anh ngon kia nó từ kia sai dương từ lên khai ra kia từ đi còn ra kia từ mơ nghe kia hay kia tăng kia mình ban thợ đại dương ta tại sao chẳng dương giờ làm từ đâu kia bằng pin từ đâu kia dương cao vay kia được bao nhiêu ấy bao kia đây mình miễn cả ý dân anh em sơ sơn tay chơi cả giờ làm bằng pin từ đâu kia hơi prasanna bao kia mình đã đu xong đùa vì Allah subhanallah thường đứng từ từ vô chúng dân tôi miền ca còn phải dẫn là con bằng tiền trong sập bát đại tây còn phơi ba kỳ còn mười nhị kỳ còn tại điều đại kỳ à với đại biểu quan thì nâng cái thị trường ba kế thì dân còn còn ở xa thì prua nâng cứ chia ra ca để cho ba bisna hàm khoát هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته